សូមជូនរឿងព្រេងតកតងនឹងទំនៀមបំពុះនេះពិធីបំពុះកូនប្រុសក្នុងព្រះពុទ្ធសាសនាហៅថាពិធីបំពុះនេះពិធីបំពុះនេះនេះជាពិធីដ៏ធំមួយដែលមានទម្លាប់ធ្វើតាំងពីបុរាណកាលមកហើយដែលចូលជ្រួជ្រាបទៅក្នុងចិត្តនៃប្រជាជនខ្មែរគ្រប់រូបព្រោះព្រះពុទ្ធសាសនាខ្មែរបានចាត់ទុកជាសាសនាតែមួយរបស់ជាតិឯការបំពុះកូនចៅក៏ជាកិច្ចទំនុកបំរុងរបស់ព្រះពុទ្ធសាសនាមួយដែរម្យ៉ាងទៀតព្រះពុទ្ធសាសនាជាប្រភពនៃការបណ្ដុះនិស្ស័យអក្សរសាស្ត្រនិងតម្រេះវិជ្ជាផ្សេងៗមានចំណាងចំណងនិងរចនាផ្សេងៗជាដើមមនុស្សដែលបានបួសក្នុងព្រះពុទ្ធសាសនាមានតម្លៃខ្ពស់ជាងមនុស្សដែលពុំបានបួសព្រោះអ្នកស្រុកតែងយល់ថាអ្នកបួសជាមនុស្សស្គាល់បាបបុណ្យគុណទោសច្បាស់លាស់ហើយខ្មែរយើងតែងមានជំនឿម្យ៉ាងទៀតថាបុណ្យនេនសងគុណម្ដាយបុណ្យភិក្ខុសងគុណឪពុកជំនឿនេះបានជ្រាបទៅក្នុងសន្តានចិត្តប្រជាជនខ្មែរទូទាំងប្រទេសរហូតដល់ការទុកដាក់កូនចៅឲ្យមានប្តីប្រពន្ធក៏គេនិយមប្រកាន់ឬរកតែបុរសណាដែលបានបួសរៀនផងដែរអ្នកស្រុកស្រែចំការនៅប្រកាន់ទំនៀមទម្លាប់ខាងលើនេះជាប់រហូតដល់សពថ្ងៃប៉ុន្តែមិនសូវជាតឹងរ៉ឹងដោយកាលពីដើមទេព្រោះឥឡូវនេះមានសាលារៀនរដ្ឋការច្រើនហើយដែលសម្រាប់បណ្ដុះនិស្ស័យនិងតម្រេះវិជ្ជាផ្សេងៗដែលគេយល់ថាអ្នកបួសជាមនុស្សប្រសើរយ៉ាងនេះហើយទើបហៅថាបព្វជិបេក្ខៈនិងឧបសម្បទាបេក្ខៈឋានិកបំពុះនេះគឺបំពុះមនុស្សប្រសើរដំរីមានភ្លុកដ៏ធំល្អជាងគេនិងពស់ដែលធំវិសេសជាងគេក៏ហៅថេរានាគដែរព្រោះពាក្យថានាគនេះមានន័យថាប្រសើរប៉ុន្តែទំនៀមបំពុះនាគនេះមានរឿងព្រេងពីបុរាណមួយនិទានថាមានមហិទ្ធិឫទ្ធិមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាចង់បួសជាភិក្ខុក៏កាឡាខ្លួនជាមីនុបចូលទៅថ្វាយបង្គំព្រះមហាទេថេរហើយទូលថាខ្ញុំព្រះករុណាសូមបួសក្នុងសំណាក់ព្រះមហាទេផងព្រះមហាទេថេរក៏បំបួសស្ដេចនាគកាលានោះជាភិក្ខុទៅថ្ងៃមួយនៅពេលដែលភិក្ខុស្ដេចនាគនោះសឹងពេលថ្ងៃយ៉ាងស្កប់ស្កល់ខ្លួនលោកក៏ក្លាយជានាគឆ្វាយរងវេលពេនពេញបន្ទប់ស្បង់ចៃពោខ្ចាត់ខ្ចាយអស់រលិញអំពីកាយពេលនោះសាមណេរមួយអង្គផ្ចង់ចង្ហាន់រួចចូលទៅនិមន្តឆាន លោកបើកទ្វារទៅស្រាប់តែឃើញពស់ពេនពេញបន្ទប់ភ័យរន្ធត់ស្ទុះរត់ស្រែកឆាឡោផ្អើលពេញទាំងវត្ត
ลูกเชียบตะดอลพระดำมินบนตือพระอังตรงพระปัญญาธาจับดามปิดไงนิตรปิโคเองกร้อยกอมใบบอมบูสัตเดริชันเนกขมอยเบสัยริจพูดยะสาลัยอาศัยดำนาได้พระอังตรงปัญญาดุชนัยตือปิโคนี้กราบตูลพระดำมินบนธาขยมพระองค์นี้มีนเจ็ดสมอจมพูศาสนาพระองค์ปัตนะอัดมีนคลายบันลอมเต้บาขยมพระองค์มีนเพศจิตสัตมันอาจบูขนองสำนักพระองค์บานดูชนะขยมพระองค์ส่งปออามีนพระปัญญาธาบาพิเขานั่งบำบูกลบดส่งไอ้ฮาวเนสมพนุนุธานีโดยฉันต่อเติมดำใบไอเกนักเฮงดาวชมุกย่อมพระองค์ได้จินเนสมอจมพุศาสนาพระองค์ใต้ปมเมียนนิไซนังมันบูจีปิเขาโดยมนุพองเต็งปวงพระปดเติมปัญญาปีไอฮาปปจีไปคะนังอปสัมปติไปคะท้าเนียตามสมนมปอได้สักเนียสมอาศัยเรื่องนี้เองตืบเมียนชมุหาวแทนนี้ระหดหมอก